ក្នុងព្រឹត្តិការណ៍ SEA Game ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះវៀតណាមដាក់គោលដៅដាវដណ្ដើមមេដាយមាសចំនួន100គ្រឿងវ៉ាវมันធម្មតានោះទេប្រិយមិត្តវៀតណាមដាក់គោលដៅសំបើមែនតើនៅក្នុងការចូលរួមប្រកួតកីឡា SEA Game នៅកម្ពុជាដែលគោលដៅនេះពិតជាមិនធម្មតានោះទេដោយសង្ឃឹមថានឹងដណ្ដើមយកបានរហូតដល់100គ្រឿងឯណោះ ព្រឹកនេះដើម្បីជ្រាបអំពីមហិច្ឆតាទាំងនេះឲ្យកាន់តែច្បាស់ខ្ញុំបាទសូមអានព័ត៌មានលំអិតខាងក្រោមនេះយោងតាមការចុះផ្សាយរបស់ Cambodia 2023នៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2023នេះបានឲ្យដឹងថាវៀតណាមកំណត់គោលដៅយ៉ាងហោចណាស់ត្រូវដំឡើងឲ្យបានមេដាយមីសចំនួន100គ្រឿងនិងបញ្ជាក់នៅក្នុងចំណាត់ថ្នាក់កម្ពុជាទាំងបី នៃព្រឹត្តិការកីឡា SEA Game លើកទី32ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះខណៈពេលដែលគូលដើមនេះមើលទៅហាក់ដូចជាខ្ពស់វាជារឿងសំខាន់ដែលត្រូវតែកត់សម្គាល់ថាវាក្រាន់តែជាចំនួនពេកកណ្ដាលបើធៀបទៅនឹងចំនួនមេដីមាសដែលវៀតណាមសម្រេចបានក្នុងព្រឹត្តិការកីឡា SEA Game លើកទី31ធ្វើឡើងនៅទីក្រុងហាណូយកាលពីខែឧសភាកន្លងទៅ បសត័យចំនួនប្រភេទក َيْ ឡាតិចជាងអត្តពលិកវៀតណាមដែលនឹងចូលរួមលើកនេះត្បិតអីប្រភេទក َيْ ឡាដែលវៀតណាមមានសក្តានុពលមានដូចជាបាញ់កម្ពស់ជិះទូកកាណូតគូរ៉ាស់និងក َيْ ឡាកោវីយវកម្មខ្ញុំត្រូវបានដាក់បញ្ជូននៅក្នុងព្រឹត្តិការស៊ីហ្គេមនៅកម្ពុជាឡើយអនុរដ្ឋមន្ត្រីក្រសួងវប្បធម៌ក َيْ ឡានឹងទេសចរវៀតណាមលោកខុងឌុងជុង បានស្នើដល់ឋានៈដឹកនាំកីឡាជំនួយការរៀបចំនិងកម្មវិធីវឹកហាត់ដើម្បីបង្កើនលក្ខណៈល្អបំផុតសម្រាប់អត្តពលិកក្នុងព្រឹត្តិការកីឡាជាមួយគ្នានេះលោកដាំងហានវីកនាយករដ្ឋបាលកីឡាវៀតណាមបានថ្លែងថាយើងស្ថិតនៅក្រောင်းសំពីតខ្ពស់នៅមុនស៊ីហ្គេមលើកទី32ព្រោះយើងធ្វើបានល្អក្នុងព្រឹត្តិការកីឡាស៊ីហ្គេមលើកទី31 ដោយទទួលបានមេដាយមាសចំនួន205គ្រឿងនឹងតํานាញកម្ពុជារឿងបានរៀបចំបានយ៉ាងល្អសម្រាប់ការប្រកួតស៊ីហ្គេមនៅលើទឹកដីខ្លួនឯងហើយរីករាយនឹងគុណសម្បត្តិនេះរួមជាមួយនឹងលក្ខខណ្ឌដ៏ងាយស្រួលផ្សេងទៀតដែលល្អជាងការប្រកួតពីពេលខាងមុខក្នុងពេលជាមួយគ្នានេះកម្ពុជាក៏បានបញ្ជាក់ច្បាស់ដែលកាត់បន្ថយប្រភេទកីឡាខ្លាំងៗរបស់យើងនិងកាត់បន្ថយវិញ្ញាសាជាច្រើនវាន้อมតរោះគំលាតសមិទ្ធផលដល់ throw មួយ រវាងស៊ីហ្គេមទាំងពីរសម្រាប់ក្រមវៀតណាមដៃគូប្រកួតប្រជែងរបស់វៀតណាមត្រូវបានអំពាវនាវឲ្យធ្វើអ្វីគ្រប់យ៉ាងដែលអាចធ្វើទៅបានដើម្បីត្រៀមខ្លួនប្រឈមមុខនឹងបញ្ហានេះហើយទន្ទឹមនឹងនោះលោកត្រានដូចພັນនាយករងរដ្ឋបាលកីឡាវៀតណាមបានឲ្យដឹងថាបច្ចុប្បន្នអត្តពលិកទាំងអស់ត្រូវបានកោះហៅសម្រាប់កម្មវិធីវឹកហាត់យ៉ាងខ្លាំងក្នុងស្រុកមួយចំនួនបាននឹងកំពុងមានការវឹកហាត់នៅក្នុងប្រទេសមុនទៅការប្រកួតកីឡានេះ លោកបន្តថាយើងជាក្រុមខ្លាំងខាងក្នុងតំបន់ហើយជាមួយនឹងកំឡុងពិតប្រកាសរបស់យើងគឺយើងអាចជាអ្នករិះសាតํานាញកម្ពុជាតារាងចំនួន3របស់យើងគិតត្រឹមថ្ងៃទី10ខែកុម្ភៈឆ្នាំ2023ប្រតិការស៊ីហ្គេមលើកទី32នៅរយៈពេល84ថ្ងៃទៀតខណៈដែលពិធីបើកនិងចាប់ប្ដាំជាផ្លូវការនៅថ្ងៃទី5ខែឧសភាហើយបញ្ចប់នៅថ្ងៃទី17ខែឧសភា